កាន់ចានដែរតើណាបងដើរគៀនគៀនភ្លើងដើរមកពីចំការហើយឡូវចេញពីចំការឡូវដើរអូក្តាមខ្យងបានតិចយកធ្វើម្ហូបហ៎បានហ៎អស់ទឹកហើយហ៎អស់ទឹកកលិញហ៎កូនកលិញហ្នឹងទឹកមានទឹកហ៎ឡូវមានដល់ស្វាយមានដល់ក្តាមបានស្វាយឥឡូវយកទៅថាយកទៅកិនបុកអំបិលឲ្យកូនហូបវាអស់ទឹកកលិញហ៎ដាច់ទឹកខែនេះវានេះហ៎ដល់អត់ទឹកហើយទឹកសោតិចតិចគមានព្រោះមិនបានឥឡូវវាអស់ទឹកចោលទៅចង់ស្អុយណាវាឡើងងប់ឡើងស្អុយមកអូត្រីមើលត្រីឡើងត្រីឡើងបងប្អូនអូអូបងអូនអូបីអូច្រើនបងប្អូនអូទឹកទៀងអូទឹកទៀងទៀងបងប្អូនអូនោះខែកើកើបងប្អូនអូបងប្អូនអូបងប្អូនខ្ញុំចាប់បណ្ដាមុនយើងអូឡើយទៅបងប្អូនហូយអូអូអូចាំបងអូទូទៀតទូអូអូឡានកូននេះអូយធំបងអើយអូយអូយនេះខ្ញុំបានស្វាយបងប្អូននេះឥឡូវយើងដល់ចិត្តហើយដាក់អាំងនេះបងប្អូនជូស្វាយវ៉ាវនេះបងប្អូនទៀតបងប្អូនចាប់ទៀតនេះមិនដៃអូវ៉ាអូហេអូខ្ញុំបងប្អូនអូអស់ហើយបងប្អូនហេបងប្អូនអូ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 នេះអូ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 ខ្ញុំបងប្អូននេះអូបាក់មកកណោនបាយអើបងប្អូនអូនេះអូយអូអូមែនធំបងប្អូនអូអូអូយបងប្អូនបានបាច់ទេអូលីងពីបងប្អូនពីបងប្អូនពីអ
오, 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 នៅទឹកមកកន្លកបងប្អូនអូអានេះវាកកទឹកហ្នឹងបងប្អូនវាសល់មកកន្លកអញ្ចឹងវាចុះមកវាមិនមូលវិញអស់គ្នាអូវាចុះមូលនេះបងប្អូនអស់បងប្អូនអើយបងប្អូនយើងថានៅខ្ញុំខំខំច្រាំងហ្នឹងបងប្អូនឥឡូវខ្ញុំកាយច្រាំងឡើងលើអើអើអូនលេងអូបានមក2ពេលបងប្អូនអេអូបងប្អូនអូបងប្អូនអាយខ្ញុំដើររកក្តាមបងប្អូនខ្ញុំជួបមិនត្រៃឡើងបងប្អូនអូអានេះចេញមកពីរន្ធអូបានថៃហើយឈប់ព្រោះក្តាមខ្យល់នេះបងប្អូននេះយ៉ាវីវីបានខ្យល់នេះបងប្អូនអើបងប្អូនអូឡៅដល់ពេលហើយបងប្អូនឥឡូវយកទៅសិនយកទៅអាំងបងប្អូនហើយនេះស្វាយស្វាយអានេះត្រីបងប្អូនយកទៅដល់អាំងអូបងប្អូនឆៃអាំងសាប់ជូងស្វាយអូសាប់ជូងស្វាយបងប្អូននេះហើយរួមបានឲ្យស្វាយបងប្អូនខ្ញុំបាទឥឡូវតោបងប្អូនយកទៅធ្វើម្ហូបទៅ